ហើយដល់វ័យចិត្តនេះបដូរបាន ប្រាំងនេះគេទៅបានហើយមែនណែខ្ញុំប្រើថាស្លាញ់ផងទៅបាទចង់ទៅក៏ទៅចង់មកក៏មកនេះគេបោកបាយដងខ្ទឹមប្រាំងឲ្យមែនណាព្រមតែបោកគេហើយគេបោកវិញគេដាច់ឈើក្នុងចិត្តខ្ញុំពីពេលណាក៏មិនដឹងថាហេតុអ្វីចិត្តនេះបដូរបានហាមចិត្តខ្លួនឯងខ្លាំងណាស់តែការពិតមិនអាចហាមព្រោះគ្រប់យ៉ាងខ្ញុំស្រឡាញ់គេហើយទស្សនារឿងពេញនៅលើ Sastra Film App មានតែនៅលើ App Sastra Film តែមួយគត់